ពេលដែលបងប្អូនបើកអញ្ចឹងហើយបងប្អូនគ្រាន់តែយកទូរស័ព្ទមួយទៀតដាក់លើនឹងមកបាទឧទាហរណ៍តាគៀកគៀកបន្តិចឲ្យចំឲ្យចំកន្លែងរបស់វាណាឧទាហរណ៍បាទសាកថ្មឲ្យបងប្អូនឃើញទេបងប្អូនចាំមើលនេះឃើញទេលោតឆាចេញហើយបាទអញ្ចឹងបានន័យថាវាបញ្ជូនថ្មមកហើយប៉ុន្តែគ្រាន់ថាវាគៀកវាឲ្យត្រូវកន្លែងសាកជំរាបសួរបងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីដែលផ្សាយចេញពី Channel YouTube Galaxy Tips KH អញ្ចឹងថ្ងៃនេះដែរខ្ញុំសូមបង្ហាញមុខងារមួយដែលមាននៅលើ flagship របស់ Galaxy Samsung Galaxy គឺមុខងារចែករំលែកថ្មបានន័យថានៅពេលដែលទូរស័ព្ទមួយនេះអស់ថ្មអាចសាកពីទូរស័ព្ទនេះបានតាមរយៈ wireless ដោយមិនចាំបាច់ប្រើខ្សែបាទអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចតើតែទូរស័ព្ទទាំងពីរហ្នឹងគឺ support នៅការសាកថ្មដោយ wireless បានបានន័យថាសាកថ្មដោយមិនប្រើខ្សែបានអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនដើម្បីយកទូរស័ព្ទនេះសាកដោយទូរស័ព្ទនេះហើយយកនាឡិកានេះសាកដោយទូរស័ព្ទនេះអាហ្នឹងគឺមុខងារហ្នឹងគឺគ្រាន់តែជាមុខងារបណ្ដោះអាសន្នមួយបានន័យថាបើសិនជាបងប្អូនទៅដល់ណានៃឬក៏អីឧទាហរណ៍ថាខ្វះខាតថ្មឬក៏អីយើងអាចចែកម្លែកថ្មពីទូរស័ព្ទមួយទៅថ្មទូរស័ព្ទមួយទៀតតាមរយៈ wireless ដោយមិនចាំបាច់ប្រើខ្សែហើយគ្រាន់ថាការសាកហ្នឹងគឺវាមានតាមល្បឿនកំណត់របស់វាដែរគឺវាមិនបានលឿនទេអញ្ចឹងដើម្បីចូលទៅមុខងារហ្នឹងបានគឺបងប្អូនត្រូវចូលទៅក្នុងទូរស័ព្ទបងប្អូនហ្នឹងគឺចូលពាក្យថា wireless power share ណាអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូនបន្តិចបាទអឺរៀង OK អញ្ចឹងដើម្បីចូលកម្មវិធីហ្នឹងគឺបងប្អូនអាចចូលទៅក្នុង wireless power share យើងអាចអូសពីលើចុះមកបាទបន្តមកទៀតបងប្អូនរកពាក្យថា wireless power share កន្លែងនេះណានេះឃើញដាក់អក្សរឯងបងប្អូន wireless power share បាទនេះកន្លែងនេះអញ្ចឹងបើសិនជាឧទាហរណ៍បងប្អូនបើកមកអត់មានទេអញ្ចឹងបងប្អូនត្រូវការយកវាមកដាក់ក្នុងនឹងសិនអញ្ចឹងយើងចូលកន្លែង edit កន្លែងលើនេះកន្លែង edit លើនេះបាទប៊ូតុងកន្លែង edit នេះចុចលើហ្នឹងបាទបន្ទាប់មកចុចលើពាក្យ edit នៅកន្លែងនេះហើយយើងរើសមើលបាទន័យថាមុខងារណាដែលអត់មាននៅលើនេះគឺវាមាននៅក្រោមនេះអញ្ចឹងយើងគ្រាន់តែចុចលើហ្នឹងទាញវាទៅខាងលើទៅបានហើយណាបាទនេះថាឧទាហរណ៍ថាមានមុខងារណាមួយដែលយើងចង់ប្រើអញ្ចឹងខ្ញុំក៏ចុចលើហ្នឹងឲ្យជាប់ខ្ញុំទាញទៅខាងលើទៅវាជាការស្រេច OK អញ្ចឹងដោយសារទូរស័ព្ទខ្ញុំវាមានស្រាប់បាទអញ្ចឹងខ្ញុំក៏ចូលទៅកន្លែងហ្នឹងខ្ញុំចុច wireless power share កន្លែងនេះមកនេះបាទកន្លែងនេះបងប្អូនបាទខ្ញុំចុចមើលបន្ទាប់មកទៀតវាដាក់ ready to charge, put the center of your phone back to back with another device, with another devices បាទហើយ if you have trouble connecting or charging is slow, remove any cover អញ្ចឹងបានន័យថាកុំឲ្យមានសបក case ឬក៏អីនៅលើហ្នឹងអញ្ចឹងពេលដែលបងប្អូនបើកអញ្ចឹងហើយណាពេលដែលបងប្អូនបើកអញ្ចឹងហើយបងប្អូនគ្រាន់តែយកទូរស័ព្ទមួយទៀតដាក់លើហ្នឹងមកបាទឧទាហរណ៍តាគៀកគៀកបន្តិចឲ្យចំឲ្យចំកន្លែងរបស់វាណាឧទាហរណ៍បាទសាកថ្មឲ្យបងប្អូនឃើញទេអញ្ចឹងវាកំពុងតែសាកថ្មហើយបងប្អូនឃើញទេនេះនេះឃើញទេបងប្អូនបាទវាកំពុងតែសាកថ្មហើយបានន័យថាទូរស័ព្ទវាកំពុងតែបញ្ជូនថ្មមកអាមួយនេះហើយគ្រាន់ថាវាមិនអាចបានលឿនទេអញ្ចឹងណា OK អញ្ចឹងអាហ្នឹងទូទូរស័ព្ទនាឡិកាខ្ញុំនាឡិកាដែលប្រើដែលអាចសាកបានដូចគ្នាអញ្ចឹងខ្ញុំបើកមុខងារហ្នឹងដដែលហើយបន្ទាប់មកខ្ញុំយកនាឡិកាមកខ្ញុំនាឡិការបស់ខ្ញុំណាអញ្ចឹងខ្ញុំដាក់មកបងប្អូនចាំមើលនេះឃើញទេលោតឆាចេញហើយបាទអញ្ចឹងបានន័យថាវាបញ្ជូនថ្មមកហើយប៉ុន្តែគ្រាន់ថាវាគៀកវាឲ្យត្រូវកន្លែងសាកបាទឃើញទេបាទអញ្ចឹងវីដេអូថ្ងៃហ្នឹងតែប៉ុណ្្នឹងឯងបងប្អូនកាសក៏បានដែរកាសក៏បានដែរបាទមុខងារហ្នឹងគឺគេហៅថា wireless power share នៅក្នុងហ្នឹងបងប្អូនអាចសាកល្បងបានហើយបើសិនជាបងប្អូនឧទាហរណ៍ថាយើងចង់សាកមើល wireless power share នៅកន្លែងណាអញ្ចឹងឧទាហរណ៍ថាpower sharing បាទ search មើលមើលនៅក្នុង setting នេះឃើញទេអញ្ចឹងបងប្អូនចូលកន្លែង battery ហើយចូលពាក្យ wireless power share បាទហើយបើកវាមក on មកតែដើម្បីងាយស្រួលគ្រាន់អូសពីលើមកចុចនៅលើនេះទៅបានហើយនេះ wireless power share កន្លែងនេះមកបានបាទអញ្ចឹងវីដេអូថ្ងៃហ្នឹងតែប៉ុណ្្នឹងឯងបងប្អូនបាទបើសិនជាបងប្អូនគិតថាមើលទៅវាមានប្រយោជន៍ដែរកុំភ្លេចជួយ like follow វីដេអូម្នាក់អឺ like វីដេអូ share វីដេអូម្នាក់មួយហើយកុំភ្លេច subscribe channel YouTube Galaxy Tip KA ម្នាក់មួយផងបាទបាទអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅក្នុងវីដេអូក្រោយបាទជម្រាបលា bye bye.